ូឌីដលីម្សិលមួយថ្ងៃអាយពោះខ្ញុំដឹកដល់កន្លែងហ្នឹងណាបងកសិករអនមេងឌីពួកប៉ាត់ពីរបីថ្ងៃទៅណាដឹកតានឹកបងនឹកបងក្មួយចម្ពូនឹងចេះខ្ញុំមិនថាឲ្យបងរតនាកូនពៅទេណាប៉ុន្តែវាធ្វើឲ្យខ្ញុំនឹកឃើញដូចនេះថាហេតុអ្វីបានជាបងអស់សង្ឃឹមនៅពេលដែលខ្ញុំឮសូនអ្នកវិភាគសង្គមម្នាក់ហ្នឹងគាត់គឺចម្លើយចេញមកគឺបំបាក់ស្មារតីយើងបំផ្លាញទឹកចិត្តយើងបំផ្លាញការពុតបំផ្លាញឯកសារដូនតាយើងនិយាយរួមគឺចេញមកខ្វាកមកគឺអស់សង្ឃឹមហ្មងអឺបើអឺចាប់បើកម្ពុជានៅរបបដាច់ការអឺបើកម្ពុជាទៅជាអាយ៉ងបងនេះអឺបើកម្ពុជាហេតុអីបានជាយើងអត់បបួលគ្នាជជែកគ្នាបែបនេះវិញតើមានបទឈូបាយអីដែលអាចរឿងដែលអាចរឿងចេញពីរបបដាច់ការបានមិនក៏មិនសួរអញ្ចឹងវិញមកទេខ្ញុំមិនចេះជាមងរតនាបើឆ្លើយលើឲ្យតាមផ្លិតបងរតនាកូនពៅតែខ្ញុំសង្ឃឹមថាខ្ញុំពាក្យខ្ញុំនេះគឺលើកទឹកចិត្តបងឲ្យបងក្រោកឈរឡើងមើលខ្លួនឯងថាខ្លួនឯងក៏ជាអ្នកស្នេហាជាតិម្នាក់ដែរកុំមើលរំលងខ្លួនឯងមើលខ្លួនឯងថាខ្លួនឯងក៏បារម្ភពីជាតិដែរកុំមើលរំលងខ្លួនឯងមើលខ្លួនឯងក៏ខ្លាចជាតិមាតុភូមិបាត់បង់ដែលខ្លួនកំពុងតែប្រឹងប្រែងរៀនសូត្រកំពុងមកស្ដាប់ដែរកុំមើលរំលងខ្លួនឯងមើលថានៅក្នុង134រូបនេះគឺមានបងក្នុងនឹងដែរហើយ134រូបនេះគឺកំពុងសរសេរពីអីមើលបងកំពុងនៅក្នុងចំណោម134រូបប៉ុន្តែត្រូនអើយទីណាស់ប្រជាជនខ្មែរ6 10លានឯនៅលើពិភពលោកបុកចូលគ្នានឹង50 60លានដែរប៉ុន្តែមើលមានតែអ្នកមើលនឹង20 30អ្នក20 30អ្នកនឹងឥឡូវធ្វើម៉េចចុះបងបងអត់ចាប់ដើមពីខ្លួនឯងផងឯងចង់ឲ្យគេចាប់ដើមមកផែនដីមិនចេះតោះឥឡូវឆ្លើយយើងសំណួររបស់បងតើយើងអាចសើរឺឲ្យបណ្ដារដ្ឋហត្ថលេខីបានដែរទេថាបានគេចោះសើរឺយ៉ាងម៉េចពួកខ្ញុំបានធ្វើអស់2504ថ្ងៃហើយ2504ថ្ងៃហើយបងរតនាកូនទៅអូនញៀនចិនដា1អបរំសັບផ្សាយបណ្ដោះបណ្ដាលបើកភ្លើងផងអូនស្រីទី13ខ្ញុំម៉ែរបស់ខ្ញុំនេះនឹងអីដាំបាយបាច់ច្រើនពេកទេដាំមកឆ្ងាញ់ណាបងបងបាយក៏អីក៏ឆ្ងាញ់ណាអមមិញខ្ញុំសូមបញ្ជាក់ថាទី1បងអាចមិនជឿការអប់រំបងអាចមិនជឿការអប់រំខ្ញុំមិនបង្ខំបងឲ្យព្រោះបងអ្នកសួរថាធ្វើយ៉ាងម៉េចប៉ុន្តែព្រះពុទ្ធសាសនាដែលមានអាយុ2568ឆ្នាំវាកើតចេញពីអីវាសល់មកនោះបងសុកពិរិយមើលអ្នកមីងទៀងហ៊ុនអ្នកមីងអ្នកមីងតើភាសាខ្មែរដែលមានអាយុជាង16000ឆ្នាំតើវាកើតចេញពីអីដែលវាសល់តជាង10000ឆ្នាំបានអ្នកមីងឆ្លើយមកអើលោកគូជួយឆ្លើយផងបងកអ្វីលាក់មុខតើសិលសមាធិបញ្ញាតើព្រះពុទ្ធសាសនាដែលមានអាយុជាង2568ឆ្នាំតើសិលរបស់អី
អសរខ្មែរដែលសល់អសរខ្មែរគាត់នៅលើសិលាចារឹកតាំងពីសតវត្សរ៍ទី3រហូតដល់សតវត្សរ៍ទី21នេះតើសល់ដោយសារអីបងហូសិនគឺសល់ដោយសារការអប់រំហេតុអ្វីយ៉ាងអស់សង្ឃឹមនៅពេលដែលយើងកំពុងតែអប់រំ2022ដល់បងហូសិនណោះថ្ងៃជ័យថ្ងៃលោកគ្រូឡើងនៅមហាមិនចឹងអីដូចតែជនជាតិចាមចឹងគេវាយប្រទេសអាលីមែនតែតើភាសាចាមក្តីប្រពៃណីទំនៀមទម្លាប់ចាមក្តីនៅសល់ដោយសារអីនៅសល់ដោយសារការព្រមឥឡូវនេះយើងមានកិច្ចព្រមព្រៀងប៉ារីដែលអាចដោះស្រាយវិបត្តិនឹងបានហេតុអ្វីពួកយើងបោះបង់ការអប់រំចោលការអប់រំជំនាន់យើងនេះលឿនជាងការអប់រំសម័យព្រះពុទ្ធនៅសម័យព្រះយេស៊ូវនៅសម័យព្រះអាឡោះទៅទៀតបងចាន់ដេតខៀវយើងពួកខ្ញុំផ្សាយនៅទីនេះនៅកោះធំបងសូហ្វីរតនគិរីតើបងនៅឯណាពួកខ្ញុំកំពុងផ្សាយនៅទីនេះតើលោកពូសុបគូនៅឯណាណាមីងយូនៅឯណាបងសំសើមផ្កាព្រៃនៅឯណាបងកំយុនបងនៅឯណាពួកខ្ញុំកំពុងផ្សាយនៅទីនេះតើលោកពូសុខននៅឯណាលោកពូជនហៀងនៅឯណាបងប្អូនណាពួកខ្ញុំកំពុងតែផ្សាយនៅទីនេះអ្នកទាំងអស់គ្នានៅខេត្តផ្សេងផ្សេងគ្នានៅប្រទេសផ្សេងផ្សេងគ្នាឃើញទេហេតុអ្វីបានជាយើងអស់សង្ឃឹមនៅពេលដែលពួកខ្ញុំផ្សាយនៅទីនេះសោះបងប្អូនអាចមើលឃើញផ្ទាល់ទៀតឆ្លើយឆ្លងគ្នាបងប្អូនសរសេរខមមិនមកបងហូសិននៅកូរ៉េបងសូភីរតនគិរីនៅរតនគិរីអ្នកទាំងអស់គ្នាគិតមើលមើលចម្ងាយរាប់រយរាប់ពាន់រាប់ម៉ឺនគីឡូខ្ញុំនៅឯនេះអ្នកទាំងអស់គ្នានៅឯនោះបានហេតុអីអស់សង្ឃឹមនេះមួយមិនដឹងជាបងរតនាកូនពៅនៅនៅទេកូនខ្មែររតនាកូនបង hydroponic នៅស្វាយរៀងបងសរុនរុននៅថៃបងប្អូនគ្លឹះទី2តើយើងមានបទឈប់បើតើយើងមានឱកាសក្នុងការជំរុញឲ្យរដ្ឋហត្ថលេខីអនុវត្តកិច្ចព្រមព្រៀងប៉ារីសនៅពេលដែលមានរបបផ្លាច់ការកើតឡើងនៅពេលដែលមានសង្គ្រាមភូមិសាស្ត្រនយោបាយដែលចិនហើយនឹងយួនកំពុងឈ្លោះគ្នាកើតឡើងនឹងអាចទៅរួចទេបងកំលៀងលីមានបទឈប់បាយកន្លងមកបន្ទាប់ពីពួកយើងអប់រំសពផ្សាយបណ្ដុះបណ្ដាលអស់រយៈពេល2300ថ្ងៃឬក៏1800ថ្ងៃជាងបងប្អូនចាប់ដើមដើរតាមស្ថានទូតនីមួយៗបងប្អូនមកកើតទូតអូស្ត្រាលីទូតបារាំងទូតអង់គ្លេសទូតបណ្ដារដ្ឋហត្ថលេខីនៅពេញព្រំពេញបងប្អូនបានមកហើយហើយបន្ទាប់ពីបងប្អូនដើរឥឡូវនេះគឺប្រទេសអូស្ត្រាលីប្រទេសជប៉ុនប្រទេសអាមេរិកប្រទេសបារាំងប្រទេសសង្ហបរីប្រទេសឥណ្ឌូនេស៊ីកំពុងចាប់អារម្មណ៍នឹងកិច្ចព្រមព្រៀងប៉ារីសខ្លាំងមែនទែនរហូតដល់អូស្ត្រាលីបើកការតាំងពិព័រណ៍មួយខែពេញអញ្ជើញទាំងលោកគាបាញ់មកចូលរួមផងនឹងឧបអនុនាយកអន្តរជាតិផ្សេងផ្សេងទៀតមកចូលរួមផងអាមេរិកនៅខែឧសភាឆ្នាំ2022ប្រតិភិអាមេរិកបានសម្រេចអនុម័តឯកសារសាររឿងកិច្ចព្រមព្រៀងប៉ារីសនៅចុងឆ្នាំ2022អាមេរិកធ្វើការសិក្សាស្រាវជ្រាវអំពីការអនុវត្តកិច្ចព្រមព្រៀងប៉ារីសនេះប្រទេសបារាំងវិញគឺអគ្គរដ្ឋទូតបារាំងមួយណាដោយស្វាន់ដីខ្មែរភ្លាមគឺហៅយុវជនទៅនិយាយរឿងកិច្ចព្រមព្រៀងប៉ារីសឃើញទេជប៉ុនវិញលោកយ៉ាស៊ូស៊ីអាកាស៊ីអាយុកៅជាងហើយមិនដែលនិយាយរឿងកិច្ចព្រមព្រៀងប៉ារីសទេតែឆ្នាំ2023លោកយ៉ាស៊ូស៊ីអាកាស៊ីបានចេញមកនិយាយកិច្ចព្រមព្រៀងប៉ារីស
លោកចនសុនសានសុនមានតបអ៊ុនតាក់ដែលដឹកនាំកងទ័ពប្រមាណជា 26,000 អ្នកខចេញមុខក៏ដែរមកនិយាយកិច្ចពលវាបាទនេះរដ្ឋខ្មែរលុបចោលថ្ងៃ23ចេញពីប្រទិនប៉ុន្តែបង្កើតក្រដាសលុយ 30,000 ក្រដាសប្រាក់ 30,000 គឺជាក្រដាសប្រាក់កិច្ចពលវាសន្តិភាពនយោបាយប៉ារីលោកហ៊ុនសែននៅក្នុងpage របស់លោកហ៊ុនសែននៅថ្ងៃ23ដុល្លារឆ្នាំ2023កន្លងទៅនេះឆ្នាំមុនពីមុនបងអាលីសូតែរឿងគាត់មានផ្សេងតែលើកនេះលោកហ៊ុនសែននិពន្ធចម្រៀងកិច្ចពលវាប៉ារីលើកតម្កើងកិច្ចពលវាប៉ារីហើយកំពុងតែជួមជែងកិច្ចពលវាប៉ារីដែរបងប្អូនប្រទេសសង្ហបុរីកើតឲ្យពួកយើងដាក់ទូដំបងអត់ឲ្យពួកយើងចូលទេឲ្យឈរនឹងក្រៅដោយចោតប្រកាន់ថាពួកយើងគឺមិនមែនជាពលរដ្ឋទេពួកយើងគឺជាសកម្មជនបកសកម្មជននយោបាយបកអីជាដើមដល់ទៅពេលយើងទៅគោះទ្វាររហូតដល់ផោប្រហោងប្រហោងគោះដល់ដល់ប្រហោងតុកតុកតុកគោះមួយឆ្នាំកន្លងមកឥឡូវនេះទូតសង្ហបុរីជាទូតដែលសំណុកសំណុកត្រង់ថាអីឲ្យតែដឹងថាពលរដ្ឋគេពលមានបារីគឺមន្ត្រីទូតគេបើកទ្វារចូលផ្លុកនេះណាបញ្ជាក់ថារឿងទី2យើងកំពុងធ្វើហើយតើបងរតនាកូនម៉ែតើបងកំពុងគិតអី3ពួកយើងត្រូវតែធ្វើការងារជាមួយអង្គការសង្គមស៊ីវិលជាមួយអង្គការសហគមន៍ជាមួយអ្នកសារព័ត៌មានគឺកំពុងតែជជែកគ្នាជាមួយនឹងអង្គការក្នុងតំបន់អាស៊ីនេះនិងអង្គការក្នុងតំបន់អាស៊ីប៉ាស៊ីហ្វិកជជែកគ្នាឬកិច្ចប្រឹងប្រែងបារីហើយដំណើរការនេះកំពុងតែដើរហើយពួកយើងជាពលរដ្ឋមែនក៏ប៉ុន្តែពួកយើងមានឱកាសធ្វើការងារជាលក្ខណៈតំបន់ទៅប្រជុំអាស៊ានទៅប្រជុំនៅអាស៊ីប៉ាស៊ីហ្វិកពួកយើងកំពុងបង្កើតឱកាសនេះហើយមានឱកាសហើយហើយចំណែកបងប្អូននៅអឺរ៉ុបទៅវិញអ្នកនៅបារាំងអ្នកនៅបេលស៊ិកអ្នកនៅហ្វាំងឡង់កំពុងតែរៀបចំតែខ្ញុំមិនបាញ់មិញបញ្ជាក់ហើយថាអ្នកនៅបារាំងបន្តរៀបចំវេទិកានៅឯបារាំងនៅឯបេលស៊ិកនៅឯហូឡង់ដើម្បីសាររើកិច្ចព្រមព្រៀងសន្តិភាពជាកូបារីអ្នកមានឱកាសអ្នកមានសង្ឃឹមខ្មែរនៅកណ្ដាលប្រទេសនេះក៏មានសង្ឃឹមពួកយើងសង្ឃឹមបោកសង្ឃឹមកោតសង្ឃឹមអត់សង្ឃឹមបោកអត់សង្ឃឹមទើបវាកើតអត់សង្ឃឹមដូច្នេះ3 4កាលអំពីយើងចង់បណ្ដាញខំប្រឹងធ្វើការងារពួកយើងកំពុងតែបបួលគ្នាជជែកគ្នាអំពីការរោមេធីវីនិងអ្នកច្បាប់ដទៃទៀតដែលគេអ្នកជំនាញច្បាប់ដើម្បីឲ្យពួកគេជួយអន្តរាគមន៍ដាក់ពាក្យបណ្ដឹងទៅពីអនាគតដើម្បីធ្វើរឿងនេះបានទៅពួកយើងចាប់ដើមធ្វើភូមិឃុំពាណិជ្ជកម្មពីព្រោះពួកខ្ញុំគ្មានលុយទេដើម្បីជួលមេធាវីពួកខ្ញុំគ្មានលុយទេដើម្បីជួលមេធាវីនិងដើម្បីរកអ្នកច្បាប់ប៉ុន្តែពួកខ្ញុំមិនអាចរងចាំបងប្អូនឲ្យលុយពួកយើងយកទៅធ្វើទេពួកយើងខំប្រឹងធ្វើភូមិឃុំពាណិជ្ជកម្មនេះគឺសន្សំសំចៃណាស់ដើម្បីរកលុយជួលមេធាវីមិនមែនមេធាវីតែមួយទេបងប្អូនមេធាវីតាមជំនាញមេធាវីតំបន់និងមេធាវីអន្តរជាតិពួកយើងក៏សង្ឃឹមថាមានកូនខ្មែរដែលជាមេធាវីដែលគេនឹងមកជួយកិច្ចពលរៀងប៉ារីនេះដោយអត់គិតថ្លៃដែរប៉ុន្តែយើងមិនអាចនៅអង្គុយរងចាំនរណាទាំងអស់មេឃមានមេឃក៏មានភ្លៀងដែរប៉ុន្តែបើយើងជីកស្រះបុកដងបានរឿងអីតែយើងមិនជីកមិនជីករឿងអីមិនយើងបុកដងយើងត្រូវធ្វើអញ្ចឹងដូច្នេះការរមេធាវីការរស់អង្គការច្បាប់ឬក៏ស្ថាប័នច្បាប់ដែលអាចជួយដល់កិច្ចការងារបណ្ដឹងទាមទារតវ៉ារឿងកិច្ចពលរៀងប៉ារីនេះពួកយើងត្រូវព្រមចេញចុងក្រោយបងប្អូនគឺរងចាំរហូតដល់តែមានសង្គ្រាមកើតឡើង
យួនលើកតបបៃខ្មែរចិនលើកតបបៃយួនអាមេរិកាំងលើកតបបៃចិនចិនលើកតបបៃអាមេរិកាំងចាំសង្គ្រាមឆាវឡាវចាំយើងសារោនោះគឺជារឿងរងចាំចុងក្រោយប៉ុន្តែប្រយ័ត្នណាប្រយ័ត្នតែគេចាំងនេះហើយយើងរត់ទៅស្លាប់អានោះប្រយ័ត្នមែនទេគេរុញខ្មែរឲ្យសម្លាប់គ្នាពេញស្រុកណាប្រយ័ត្នមែនទេណាបងលីហួងបងប៉ះរូខែសំនួរខ្ញុំមានចម្លើយខ្ញុំមានប៉ុណ្ណឹងម្ចាស់សំនួរនៅណាឥឡូវសុភាមើលមើលមានសំនួរណាទៀតទេសូមជឿចោះខ្ញុំសូមឆ្លើយសំនួររបស់បងជាសំពៅលូនមួយដែលបងគាត់សួរថាត្រង់ទំព័រ49ដែលកិច្ចព្រមព្រៀងនេះគឺមានតម្លៃដូចគ្នាភាសានីមួយនីមួយមានតម្លៃដូចគ្នាហើយបងក៏គាត់សួរថាតើមានតម្លៃដូចគ្នានឹងមានន័យដូចម្ដេចអញ្ចឹងចម្លើយរបស់ខ្ញុំក៏មានពីរតូចតូចថាពាក្យថាឯកសារកិច្ចព្រមព្រៀងនេះមានតម្លៃភាសានីមួយនីមួយមានតម្លៃដូចគ្នាចង់បញ្ជាក់ថានៅក្នុងន័យទី1ដោយសារតែការបង្កើតកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទាំង5ភាសាគឺធ្វើក្នុងពេលដំណើរគ្នាមិនមែនធ្វើអង់គ្លេសបកទៅខ្មែរបកទៅបារាំងបកទៅរុស្ស៊ីចិនអត់ទេគឺធ្វើទាំង5ភាសាក្នុងពេលដំណើរគ្នាហើយគេជ្រើសរើសភាសានោះគឺជាភាសាដែលត្រូវតាមបណ្ណ័យថាត្រូវខ្លឹមសារនីមួយនីមួយឧទាហរណ៍កន្លែងនេះទៅចោះថាពាក្យខ្មែរគឺកិច្ចព្រមព្រៀងស្ដីពីដំណោះស្រាយនយោបាយរួមមួយពាក្យខ្មែរគឺរួមមួយឯអង់គ្លេសគឺ global បើយើងបកជាខ្មែរទៅវាទៅជាសកលណាហើយបើអង់គ្លេសគឺ comprehensive គឺគ្រប់ជ្រុងជ្រោយប៉ុន្តែមិនមែនជាការបកប្រែទេដូច្នេះចង់បញ្ជាក់ថាភាសានីមួយៗមានតម្លៃដូចគ្នាក៏ព្រោះតែការបង្កើតកិច្ចព្រមព្រៀងទាំង5ភាសាហ្នឹងគឺគេធ្វើទាំង5ភាសាក្នុងពេលដំណើរគ្នាទី2គឺមានន័យថាក្នុងចំណោម5ភាសាដែលមានភាសាអង់គ្លេសបារាំងចិននិងរុស្ស៊ីគឺយកភាសាណាមួយទៅប្រើប្រាស់ក៏បានព្រោះនៅក្នុងអង្គការសហប្រជាជាតិគេមានភាសាជាភាសាមហាអំណាចរបស់គេអញ្ចឹងសបញ្ជាក់ថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសភាសាដែលមានការទទួលស្គាល់គឺទាំង5ភាសាអង់គ្លេសបារាំងចិនរុស្ស៊ីនិងខ្មែរអញ្ចឹងក្នុងចំណោមទាំង5ភាសាហ្នឹងយើងយកភាសាណាមួយទៅប្រើក៏បានដូច្នេះបានជាពួកខ្ញុំបានដាក់នៅដំណោតភ្ជាប់ឯកសារកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសទាំង5ភាសាខ្មែរនិងជួននៅក្នុងវីដេអូដែលកំពុងផ្សាយផ្ទាល់នេះណាដែលលេខកូដសម្គាល់គឺ vol 1663ហ្នឹងហើយជាឯកសារសម្គាល់ទាំង5ភាសាអញ្ចឹងខ្ញុំគិតថាខ្ញុំសូមបញ្ជាក់ប៉ុណ្ណឹងនៅពាក្យថាភាសានីមួយៗមានតម្លៃដូចគ្នាមានចង់បញ្ជាក់បន្ថែមទេ